បងប្អូនអរគ្នាជួយឆ្លើយសំណួរនេះមួយនៅពេលខ្ញុំឆ្លើយសំណួរពាក់ព័ន្ធនឹងដង្វាយព្រះបាទគឺអ្នកកាន់សិលឬក៏ភិក្ខុអីអាចឆាន់បានមិនជាទោសអញ្ចឹង Facebook មួយត្រូវត្រង់ពន្លឺបាននិយាយថាខុសហើយអត់ត្រូវទេមានន័យថាខ្ញុំនិយាយខុសហើយព្រះគ្មានដង្វាយទេដង្វាយព្រះទឹកសុទ្ធគ្រឿងក្រអូបផ្កាឈូកណាគាត់សរសេរអក្សរខុសច្រើនគ្មានក៏សរសេរខុសដែរហើយក្រអូបក៏សរសេរខុសដែរដង្វាយក្រៅពីនោះមានស្រាមន់ស្ងោរជ្រូកខ្វាយជ្រូកខ្វៃមិនជ្រូកខ្វាយទេបាយសម្លនំចំណីជាគ្រឿងដង្វាយរបស់អរិយអ្នកតាព្រាយបិសាចហើយយើងជាមនុស្សកុំថាឡើយអ្នករក្សាសិលយកមកហូបផ្ដេសផ្ដាស់កម្មតនហន់ចុកឆ្អល់ខ្ពុលមុខស្វាងភ្នែកភ្នែកក៏ខុសទៀតកើតរោគអាចកំបាំងបាំងខុសទៀតផ្សេផ្សេផ្សេងផ្សេងខុសទៀតអាយុខ្លីយ៉ាងឆាប់អញ្ចឹងគាត់ថាដង្វាយព្រះមានទឹកឬក៏ផ្កាក្រអូបគ្រឿងក្រអូបទេអញ្ចឹងខ្ញុំបញ្ជាក់វិញណាបើសិនជាមិនដឹងសួរគេស្ដាប់ឲ្យបានច្រើនរៀនឲ្យច្រើនគឺល្អណាត្រូវត្រង់ពន្លឺអញ្ចឹងដង្វាយព្រះពាក្យថាដង្វាយគឺមកពីថាថ្វាយស្អីក៏ដោយឲ្យតែយើងថ្វាយទៅជាដង្វាយព្រះហើយមិនចាំបាច់ថាផ្កាភ្ញីទេមិនចាំបាច់ថាគ្រឿងក្រអូបទេថ្វាយអីដល់ព្រះអង្គថ្វាយអីដល់ព្រះនឹងហៅថាដង្វាយព្រះហើយនឹងឲ្យយល់ពាក្យថាដង្វាយហ្នឹងហើយមួយទៀតតកតងថាដង្វាយហ្នឹងគឺមន់ស្ងោរជ្រូកខ្វៃនំចំណីទាំងអស់ហ្នឹងគឺរបស់អរិយអ្នកតាព្រាយបិសាចរបស់ទាំងអស់ហ្នឹងជារបស់មនុស្សទេយកមនុស្សយកទៅសែនថ្វាយនរណាក៏បានដែរអញ្ចឹងបើយកសែនអ្នកតាគឺជារបស់អ្នកតាប៉ុន្តែអ្វីដែលគាត់លើកឡើងទៀតថាកុំថាឡើយយើងធម្មតាសំបីអ្នកមានសិលយកមកហូបប្រេះប្រាស់ក៏កម្មតនហំចុកឆ្អល់ខ្ពុលមុខខ្ញុំប្រើពាក្យថាខ្មោចខ្ញុំញ៉ាំតែញឹកហ្នឹងបាទខ្ញុំញ៉ាំតាមពីក្មេងមករបស់ទាំងអស់ហ្នឹងយកសែនយកអីនោះបាទតាមទៅមើលគោគេសែនមន់សែនអីយើងស៊ីដល់ថ្ងៃនេះជាង20ឆ្នាំអីហ្នឹងបាទអញ្ចឹងបងប្អូនអរគ្នាត្រូវគិតណាគឺកុំឲ្យចាញ់បោកមនុស្សប្រភេទចេះតែពេលខ្លះបងប្អូនភ័យមែនជួនកាលកូនចៅអីច្រឡំទៅហូបអីវាយកូនចៅទៀតណាភ័យខ្លាចកូនងាប់ហ៎អត់មានអីទេបងប្អូនហូបហូបទៅតែជាទម្លាប់ទូទៅរបស់អ្នកតារបស់ស្អីគេឌីសែនណាដើម្បីយើងយកមកមិនមិនសុំទេណាអឺស្អីគេលោកតាកូនចៅសុំសបកសុំអីយកមកហូបមកហ្នឹងហើយអត់អីទេតាមខ្ញុំបាទបងប្អូនណាធ្លាប់ហូបហើយបងប្អូនណាធ្លាប់ហូបបកាច់ចុកពោះដូចគាត់និយាយខ្ពុលមុខអីនេះជួយប្រាប់ផងអញ្ចឹងខ្ញុំគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងថារបស់ទាំងអស់ហ្នឹងគឺយើងហូបបានណាហូបបានអត់មានទឹះអត់មានតាក់អត់មានហូបហើយកម្មតន់ហន់ធ្វើឲ្យយើងខ្ពុលមុខឆ្អល់ពោះឆ្អោយទេខ្លាចតែញ៉ាំរបស់មិនល្អទេណារបស់សែនរបស់ឆៅរបស់សែនរបស់មិនល្អរបស់ប្អូនអាហ្នឹងបានចុកពោះអាហ្នឹងតន់ហន់មែនអូខេខ្ញុំឆ្លើយប៉ុណ្ណឹងបាទអរគុណ។